ពួកប្រឆាំងវាបានប្រើប្រាស់វេទិកាវិសុអាស៊ីសេរីណាពីយុគមិញយុគមិញនឹងព្រឹកមិញវាចាក់សារជាថ្មីម្ដងទៀតតាក់ទងទៅនឹងពាក្យចចាមអារាមមួយថារាជរដ្ឋាភិបាលកម្ពុជាដែលពួកគេតែងប្រើប្រាស់ពាក្យថារបបលោកហ៊ុនសែនឬក៏របបក្រុងភ្នំពេញ អង្គពុកប្រៃរបស់យើងប្រើពាក្យថារដ្ឋាភិបាលក្រុងភ្នំពេញឯពួកអាស៊ីសេរីវាអត់ថាវាអត់និយាយថារដ្ឋាភិបាលក្រុងភ្នំពេញរដ្ឋាភិបាលលោកហ៊ុនសែនវាថារបបណែវាប្រើពាក្យហ្នឹងមកវាប្រើពាក្យរបបបងប្អូនពិតប្រកាសជាបានឮចឹងអត់បើបានឮសុំកមិនមួយទៀតណារបបវាប្រើពាក្យរបបអេនេះវាមាន មានន័យជ្រៅមកវាដែរណាវាប្រើពាក្យរបបហ៊ុនសែនរបបក្រុងភ្នំពេញវាប្រើពាក្យយ៉ាណាឯងយើងមិនប្រើអញ្ចឹងទេព្រោះយើងប្រើបើរបបក៏របបរាជានិយមអាស្រ័យធម្មនុញ្ញអាហ្នឹងវាអត់វាត្រូវតាមន័យរបស់វាតែពួកនោះវាអត់ប្រើអញ្ចឹងឯងហើយបើយើងចង់និយាយរដ្ឋាភិបាលយើងថារដ្ឋាភិបាលលោកហ៊ុនសែនរដ្ឋាភិបាលទីក្រុងភ្នំពេញវាយ៉ា តែការប្រើប្រាស់ពាក្យរបស់វាគឺមានន័យជ្រៅនិងមានន័យបញ្ឆិតបញ្ឈៀងមានន័យវាអត់ទទួលស្គាល់រដ្ឋាភិបាលឬមិនដឹងកន្លែងនេះពេលណាវាប្រើពាក្យថារដ្ឋាភិបាលបានន័យថាវាទទួលស្គាល់រដ្ឋាភិបាលយល់ទេបើយល់សុំខមមិនមួយទៀតតែយល់លបិចអាស៊ីសេរីអានេះវាមិនមែនសម្ញពេកទេសូម្បីតែពាក្យប្រើប្រាស់របស់វាក៏វាប្រើបច្ចេកទេសខ្ពង់ខ្ពស់ណាស់ម្ដងទៀត បើពួកអាស៊ីសេរីបើពួកសំឡេងស៊ីឬក៏ប្រើពាក្យថាពួកប្រឆាំងពួកអាកំណត់តឿទាំងអស់នេះខ្មែរកំណត់តឿគឺពួកវានឹងហើយបើសិនជាវាប្រើពាក្យថារដ្ឋាភិបាលហ៊ុនសែនរដ្ឋាភិបាលទីក្រុងភ្នំពេញបានន័យថាវាទទួលស្គាល់រដ្ឋាភិបាលចឹងហើយទើបវាជៀសវាងការប្រើប្រាស់ វាថារដ្ឋាភិបាលវាទៅជាប្រើថារបបវិញយល់ទេរបបភ្នំពេញរបបអរិញហ៊ុនសែនទៅជាអញ្ចឹងយ៉ាដូចខូចមែនតើចាំបងប្អូនអ្នកខ្លះឆ្ងល់ខ្ញុំឃើញបងប្អូនខ្លះខមមិននៅក្នុងអរិញអាស៊ីសេរីថាមិនហៅរបបហ៊ុនសែនអញ្ចឹងមិនហៅរដ្ឋាភិបាលវាអត់ឆ្លើយទេ តើតោងតំណែងរដ្ឋាភិបាលវាចោតប្រកាសថារដ្ឋាភិបាលទីក្រុងភ្នំពេញនេះបានជួលព្រឹទ្ធសភាអាមេរិកកាំងមួយរូបចាំមិនចាំឈ្មោះទេចាំតិចចាំស្ដាប់ទាំងអស់គ្នាទៅពួកខ្ញុំអត់កត់ឈ្មោះទុកដែលមកជួបអរិញលោកយុរ៉ាំត្រីប្រមាណថ្ងៃមុនហ្នឹងជួល តម្លៃ50ម៉ឺនដុល្លារក្នុងមួយឆ្នាំដើម្បីឲ្យព្រឹទ្ធសភាអាមេរិកកាំងនោះបំពេញកិច្ចការមួយចំនួនក្នុងការលូបីក្នុងការសម្របសម្រួលការទូតឬមួយក៏សម្រួលកិច្ចការអីជាច្រើនរវាងកម្ពុជានិងអាមេរិកមានបងប្អូនណាបានទទួលដឹងថាពិតជាគេបានផ្សព្វផ្សាយរឿងនេះដែរឬទេសូមស្ដាប់ដូចតទៅ លោកហ៊ុនសែនជួលសមាជិកព្រឹទ្ធសភាអាមេរិកម្នាក់ដែលមានឋានៈស្មើនឹងអភិបាលស្រុកមួយនៅទឹកប្រាក់កន្លះលានដុល្លារក្នុងមួយឆ្នាំដើម្បីជួយតស៊ូមតិឲ្យកម្ពុជាស្របពេលដែលសហរដ្ឋអាមេរិកថ្កោលទោសរបបនេះអំពីការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរទីភ្នាក់ងារសារព័ត៌មាន AP ឬក៏ Associated Press ឲ្យដឹងកាលពីថ្ងៃទី5ខែមេសាម្សិលមិញនេះថាសមាជិកព្រឹទ្ធសភាអាមេរិកមកពីខាងគណៈបក្សសាធារណរដ្ឋនៅរដ្ឋ Washington State លោក Duff Erickson បានចុះបញ្ជីតាំងខ្លួនជាភ្នាក់ងារបរទេសដើម្បីពិគ្រោះយោបល់និងជាសកម្មជនរត់ការតំណាងឲ្យកម្ពុជាលោក Duff Erickson ស្នើសិទ្ធិឈ្នួលការពីរបបលហ៊ុនសែននៅក្នុងនាមក្រុមហ៊ុនមួយឈ្មោះរបស់លោកឈ្មោះថាផាករឹមដែលគិតថ្លៃ 50 ម៉ឺនដុល្លារក្នុងមួយឆ្នាំពីរបបលហ៊ុនសែនដើម្បីកិច្ចការពិគ្រោះយោបល់ផ្សេងៗរួមទាំងការជួយចាត់ចែងនិងសម្របសម្រួលដំណើរទស្សនកិច្ចរបស់គណៈប្រតិភូកម្ពុជាទៅកាន់ទឹកដីសហរដ្ឋអាមេរិកផងនេះគឺជារឿងដែល
ែលមិនធ្លាប់កើតមានមួយដែលសមាជិកប្រសិទ្ធភាពនៃរដ្ឋមួយឈរឈ្មោះតំណាងឲ្យរដ្ឋបរទេសមួយនៅក្នុងការតស៊ូមតិបែបនេះប្រភពដដែលបានដកស្រង់ប្រសាសន៍មេធាវីនៃក្រុមប្រឹក្សាសិលធម៌សមាជិកសភាអ្នកស្រី Jennifer Stras ថាបើតាមច្បាប់រដ្ឋស្ដីពីក្រមសិលធម៌នៃមុខងារសាធារណៈគឺលោក Dave Erickson មិនអាចធ្វើដូច្នេះបានទេដោយសារច្បាប់នោះហាមប្រាមប្រពរដែលដកស្រង់ប្រសាសន៍ប្រធានអង្គការសង្គមស៊ីវិល Democracy 21ដែលពិនិត្យមើលការចាយវាយលុយនៅក្នុងផ្នែកនយោបាយលោក Fred Versemer ថារឿងនេះគឺជារឿងដ៏ចម្លែកមួយដែលប្រទេសមួយជួលសមាជិកប្រសិទ្ធិរបស់រដ្ឋនេះឥឡូវនេះណាយោងរបាយការណ៍របស់អាស៊ីសេរីនេះណាយើងចាំមើលទាំងអស់គ្នាវាថាលោកប្រសិទ្ធិម្នាក់នឹងកំពុងតែប្រព្រឹត្តខុសច្បាប់របស់អាមេរិកហើយអត់ត្រូវច្បាប់ទេអាយ៉ាឥឡូវនេះដល់ពេលយើងរងចាំមើលតើសហរដ្ឋអាមេរិកគេនឹងផ្ដន់ទាទោសពិតសភានោះដែរឬទេបងប្អូនយល់ទេយល់ខ្ញុំនិយាយចឹងហ៎នេះអានេះចូលបត់មួយដែលគេហៅថាអាមេរិកាំងមន្ត្រីរបស់អាមេរិកាំងមកបំរើឲ្យរដ្ឋាភិបាលខ្មែរហើយគេនិយាយមិញមិញគេថាខុសច្បាប់អាមេរិកអូខេយើងក៏មិនយល់ថាច្បាប់អាមេរិកហ្នឹងវាកម្រិតណាទេព្រោះយើងមិនមែនជាជនជាតិអាមេរិកអាហ្នឹងទុកឲ្យជេមសុកគេជាអ្នកបកស្រាយចុះព្រោះជេមសុកគេនៅអាមេរិកគេច្បាស់ជាងពួកយើងចាំមើលយោបល់ជេមសុកមើលគាត់យល់មិនដែរណាយើងចាំមើលថាតើគេនាំគ្នាប្តឹងប្រសិទ្ធិអាមេរិកម្នាក់នោះដែរឬមួយក៏អត់ប្តឹងពួកខុសហើយតើខុសគេប្តឹងអាហ្នឹងខុសត្រូវតែយកទៅប្លន់ទៀតទៅហេចាំមើលអាមេរិកបងប្អូនស្ដាប់ហ្នឹងមិញនេះកន្លែងនេះស្ដាប់ម្ដងទៀតកន្លែងនេះបានច្បាស់នេះបើតាមច្បាប់រដ្ឋស្ដីពីក្រមសិលធម៌នៃមុខងារសាធារណៈគឺលោក Dave Erickson មិនអាចធ្វើដូច្នេះបានទេដោយសារច្បាប់នោះហាមប្រាមប្រពរដែលដកស្រង់ប្រសាសន៍ប្រធានអង្គការសង្គមស៊ីវិល Democracy 21ដែលពិនិត្យមើលការចាយវាយលុយនៅក្នុងផ្នែកនយោបាយលោក Fred Versemer ថារឿងនេះគឺជារឿងដ៏ចម្លែកមួយដែលប្រទេសមួយជួលសមាជិកប្រសិទ្ធិរបស់រដ្ឋនៃប្រទេសមួយផ្សេងទៀតឲ្យធ្វើជាអ្នករត់ការឲ្យខ្លួនបែបនេះអាស៊ីសេរីព្យាយាមតេតតងមន្ត្រីនាំពាក្យរបបលហ៊ុនសែនគ្លុបផៃស៊ីផានជាច្រើនលើកនៅថ្ងៃទី6ខែមេសានេះដើម្បីសុំការបំភ្លឺជុំវិញរឿងនេះក៏ប៉ុន្តែលោកមិនទទួលទូរស័ព្ទអូទេវតាថែរក្សាអង្គរឲ្យជួយបណ្ដាលចិត្តធ្វើម៉េចឲ្យរដ្ឋការរិញនៃទីក្រុងវ៉ាស៊ីនតោនប្តឹងពិតទភាហ្នឹងទៅលោកម៉ែវាទៅអញ្ចឹងហេតុអីបានជាអង្គពោកប្រាយរបស់យើងមានចេតនាឲ្យសហរដ្ឋអាមេរិកប្តឹងពិតទភានោះមានប្រិមត្តណាឆ្លើយទៅមានប្រិមត្តណាយល់អំពីយុទ្ធសាស្ត្ររបស់អង្គពោកប្រាយយើងអត់ឆ្លើយបើសិនជាខ្ញុំប្រើពាក្យបើសិនជារដ្ឋការសហរដ្ឋអាមេរិកគេសម្រេចចិត្តប្តឹងបុគ្គលប្រសិទ្ធិសហរដ្ឋអាមេរិកនោះពីទោសថាមកធ្វើការឲ្យកម្ពុជាចាំចឹងកម្មសខាក៏ចឹងដែររឿងវានៅកន្លែងនេះដែលយើងបន់នោះអានេះយើងទាយទុកហើយណាហើយកុំស្អប់អាលោកណារ៉េតហ្នឹងមិនអីទេឮតែកូនប្រសាកងគំផងអឺគ្នាស៊ីប្រាក់ខែគេសរសេរឲ្យមិនគ្នាអានអញ្ចឹងទេកុំស្អប់គ្នាណាខ្ញុំនិយាយថារឿងនេះបើសិនជាគេស្រាវជ្រាវទៅថាវាពិតថាវាពិតទៅចោះហើយខ្ញុំនិយាយថាបើសិនជារឿងនេះពិតទេព្រោះសំបីតា
แนะนำเปียរបស់រដ្ឋាភិបាលក៏គេអត់តន់ចេញមកទល់នឹងម៉ោងនេះគេអត់តន់ចេញសេចក្តីថ្លែងការណ៍ថាពិតឬមួយក៏មិនពិតទេយល់ឲ្យច្បាស់ណារឿងនេះរឿងនេះអត់តន់គេចេញថ្លែងការណ៍ថាពិតឬមិនពិតទេផ្នែកភាគីខាងរដ្ឋាភិបាលទីក្រុងភ្នំពេញ យល់ហើយអាឡេសតាបតបើយល់គាត់ថាខមមិនថាយល់ស្ដាប់បតតោះជាយ៉ាងនេះក្រៃរបបលោកហ៊ុនសែនបានទទួលស្វាគមន៍លោកដាស់អត់តន់សាពលហមហ្នឹងដោយលោកហ៊ុនសែនទទួលជួបផ្ទាល់ជាមួយនឹងលោកដោយផ្ទាល់ជាផ្លូវការនឹងផ្សាយតាមប្រព័ន្ធឃោសនារបស់លោកយ៉ាងសុខសាយនៅក្នុងចំនួនចុងក្រោយរវាងលោកហ៊ុនសែននិងសមាជិកប្រសិទ្ធភាពរូបនេះនៅឯវិមានសន្តិភាពកាលពីថ្ងៃទី 22 ខែមីនាកន្លងទៅ លោកដាស់អេរិកសិនរងការរិះគន់យ៉ាងខ្លាំងចំពោះសារគាំទ្រការបោះឆ្នោតនៅកម្ពុជាដែលកំពុងតែដាក់សម្ពាធខ្លាំងលើរបបនេះឲ្យស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញក៏ដោយក៏លោកនៅតែឆ្លៀតបញ្ជូនមន្ត្រីរបស់លោកនិងលោកខ្លួនឯងនៅក្នុងការស្វះស្វែងរកការចរចាជាមួយភាគីបរទេសដើម្បីបញ្ជាតនកម្មណាមួយទោះជាលោកហ៊ុនសែនខិតខំយ៉ាងនេះក្តីក៏មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិគ្មានជំនឿថាកម្ពុ
ជួយបង្រៀនឬក៏កែប្រែគោលជំហរសារដំរិចនៅក្នុងការការពារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបាននោះដែរកញ្ញាបន្ថែមទៀតថាដំណោះស្រាយមានតែមួយគត់គឺទម្លាក់ចោលរាល់ការចោទប្រកាន់ទៅលើលោកកឹមសុខានិងបើកជំហរលំហប្រជាធិបតេយ្យដោយស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឡើងវិញ ទោះបីជាលោកហ៊ុនសែនកាត់កំផ្ដាល់តម្លៃខ្ពស់ដល់សមាជិកប្រសិទ្ធភាពរូបនេះដោយលោកទទួលបដិសន្ធារកិច្ចដោយផ្ទាល់នឹងជាផ្លូវការនៅវិមសូមបញ្ជាក់ម្ដងទៀតខ្ញុំលើកដៃសម្បងរងដល់ទេវតាថែរក្សាកោវត្តថែរក្សាស្វេតឆ័ត្ររាជបល្ល័ង្កខ្មែរសូមជួយបណ្ដាលចិត្តឲ្យសារ៉ាត់អាមេរិកប្តឹងព្រឹទ្ធសភានឹងទៅប្តឹងទៅលោកឲ្យលោក ប្តឹងអាព្រឹទ្ធសភានៅពីណាណៃទៅពេលនោះល្អមើលឡើយល្អមើលឡើយបើលោកឯងប្តឹងព្រឹទ្ធសភានឹងថាជាអ្នកប្រព្រឹត្តខុសច្បាប់របស់សារ៉ាត់អាមេរិកអញ្ចឹងការប្តឹងកឹមសុខាក៏វាអត់ខុសដែរមែនឬមួយក៏មែនណែពេលទៅចេះស្គយរឿងនយោបាយយល់ទេអូខេ ក៏ប៉ុន្តែរឿងអីវាមានរឿងមួយតែសម្រាប់អង្គប្រប្រាយរបស់យើងឆ្លើយខុសគេតាក្រុមហ៊ុនយើងឆ្លើយខុសគេយ៉ាងម៉េចយើងបានឃើញអ្នកនាំពាក្យរបស់ គណៈបកប្រជាជនបានបង្ហោះសារនៅចេញជាសាធារណៈថាអ្វីដែលការលើកឡើងរបស់វិទ្យុអាស៊ីសេរីនេះគឺជាការប្រមាថមើលងាយមន្ត្រីស្អីព្រឹទ្ធសភារបស់អាមេរិកឲ្យស្មើនឹងឋានៈច្បាយស្រុកខ្ញុំអត់ខ្វល់អ្នកឯងឋានៈច្បាយស្រុកច្បាយខេត្តរដ្ឋឬមួយក៏ស្មើប្រធានភូមិអាមេរិកខ្ញុំអត់ខ្វល់ទេ ខ្ញុំអត់ខ្វល់ទេខ្ញុំអត់ខ្វល់ទេអង្គប្រប៉ាយខ្ញុំអត់ខ្វល់ទេតែអ្វីដែលយើងខ្វល់យើងកប់បីឲ្យប្រជាពលរដ្ឋខ្មែរទូទាំងនគរនេះពិចារណាដោយតទៅទី1បើសិនជារាជរដ្ឋាភិបាលកម្ពុជា ពិតជាបានជួលព្រឹទ្ធសភានោះមែនក្នុងតម្លៃកលាស់លានដុល្លារមួយឆ្នាំខ្ញុំគិតថាវាជារឿងត្រឹមត្រូវហេតុអីត្រឹមត្រូវត្រង់ថាយើងជួលអាមេរិកដើម្បីឲ្យជួយសម្របសម្រួល
ដើម្បីជួយវិធីការទូតត្រួសត្រាយផ្លូវការទូតកម្ពុជាអាមេរិករបស់អាមេរិកនោះជួយវេជ្ជញាជួយអន្តរឲ្យអ្នកវិនិយោគទុនរបស់អាមេរិកមករកស៊ីស្រុកខ្មែរមានអីខុសមែនឬមួយក៏មែនយើងយកលុយទៅជួលបរទេស ដើម្បីឲ្យបម្រើផលប្រយោជន៍ប្រជាជននិងប្រទេសជាតិយើងមានអីខុសអ្វីដែលគួរឲ្យបងប្អូនត្រូវប្រៀបធៀបទៅនឹងសកម្មភាពរបស់អាមេរិកសំរងស៊ីពួកអូទៀមគេឲ្យច្បាប់ខ្ញុំវិលទៅរកពាក្យអូទៀមគេឲ្យច្បាប់ទៀតណា ឧទាមក្រៅច្បាប់ពួកអបបេថោកពួកអកណិតតឿកណិតតឿអាតឿកណិតសំរងស៊ីនេះវាបែរជាយកពេលវេលាយកលុយយកកាក់របស់វាទៅជួលបរទេសឲ្យមកបំផ្លាញខ្មែរវាទៅជាដឹកដៃប្រពន្ធវាទៅសុំឲ្យបរទេសកាត់ជំនួយខ្មែរសុំឲ្យបរទេសឈប់អនុគ្រោះពន្ធរបស់ខ្មែរ សុំឲ្យបរទេសឈប់ទិញទំនិញខ្មែរណាអញ្ចឹងបងប្អូនប្រៀបតែពីរនឹងអាណាល្អជាងឆ្លើយពីរនឹងអាណាល្អជាងណាខ្ញុំចង់ឲ្យបងប្អូនប្រជាពលរដ្ឋលោកធ្វើការប្រៀបធៀបអំពីជំហរនយោបាយជំហរនយោបាយរបស់លោកហ៊ុនសែនគឺយកលុយ ទៅជួលបរទេសដើម្បីឲ្យជួយឲ្យជួយដល់ផលប្រយោជន៍របស់ប្រជាជនកម្ពុជាមែនទេផ្ទុយមកវិញមនាលឆ្កែប្រឆាំងទៅក្រៅស្រុកបែរជាប្រឹងស្រែកឲ្យបរទេសកាត់ជំនួយខ្មែរឃើញពីរឿងរត់ខ្វែងគ្នាយ៉ាងអត់អាមួយបំផ្លាញខ្មែរ អាមួយទៀតចង់ឲ្យបរទេសមកជួយខ្មែរមករកស៊ីមួយខ្មែរអូខេអូខេដែលទេការពៀបធៀបរបស់យើងមួយវិញទៀតចំណុចទី2ចំណុចទី2វាបានស្ដែងចេញឲ្យយើងទាំងអស់គ្នាមើលឃើញថាអ្វីដែលរាជរដ្ឋាភិបាលកម្ពុជាបានស្រែកឡើងបានពោលឡើង ថាលោកដើរនយោបាយគឺអភិក្រិតមិនប្រកាន់កុម្មុយនីសមិនប្រកាន់លោកសេរីស្អីទេចិនក៏លោកចាប់ដៃរុស្ស៊ីអាមេរិកក៏លោកចង់ឲ្យមករុស្ស៊ីដែរឃើញអត់អញ្ចឹងទង្វើនេះបើសិនជាពិតខ្ញុំបើពាក្យទៀតណាបើសិនជាពិតមែនបានន័យថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានគោលនយោបាយបើកទូលាយជើងមេមិនប្រកាន់និន្នាការ មិនដែរទេមិនចឹងលោកចង់ឲ្យអាមេរិកមករកស៊ីស្រុកខ្មែរលោកសុកចិត្តចាយលុយកន្លះលានដុល្លារមួយឆ្នាំឲ្យគេទៅលុបប៊ីឲ្យគេទៅបញ្ចុះបញ្ចូលទាំងការទូតទាំងពាណិជ្ជកម្មទាំងរឿងស្អីស្អីសពបែបសពយ៉ាងទាំងអស់ដើម្បីអីឃើញវារត់ប្រជាគ្នាជាមួយសំរងស៊ីតែអត់បើអូខេសូមខមមិនថាអូខេឬមួយក៏ខមមិនថា សរសេរឈ្មោះហ៊ុនសែនមួយឬក៏សរសេរសកាត់ណាហ៎អេសហ៎អេសហ៊ុនសែនខ្លីៗងាយយល់បើបងប្អូនគិតថាគ្រប់គ្រងគំនិតរបស់ហ៎អេសបងប្អូនខមមិនថាហ៎អេសហើយបើអស់លោកបងប្អូនណាដែលគ្រប់គ្រងសំរងស៊ីអូខេខមមិនថាខមមិនឈ្មោះសំរងស៊ីហ៎ឥឡូវយើងស្ដាប់ព័ត៌មានមួយយើងអាចនឹងចង់ចាំបានថា សំរងស៊ីធ្លាប់យកលុយ25,000 ដុល្លារទៅជួលឲ្យអង្គភាពបរទេសមួយជួយធ្វើការឲ្យចលនាសង្គ្រោះជាតិពេលនោះគាត់បើកចលនាសង្គ្រោះជាតិបងប្អូនយល់ដែរទេ
pel dai quat pduol pak sangkru chiet hai sam rang si ban bangkaet chalana sangkru chiet pel nu sam rang si ban bancheng tuk prak 25000 dollar chuol angkapheap sarapornamien muoy dambei oy ke chuoy phsap phsai hai up chuol nang chuol ta ryak pel 6 khae ne na ancheng ba ma chnam ba san che chuol ma chnam kalah liet doy khnea ala som sdap jeung sa rơ rương chas bantich lin rosan de ba america da luk som rang si chuol oy rok vithi sap phsap phsai dambei samlap setakach kampuchea mien bomra seva kam avai Sapodamin as the time, Banjim signed the Tangitim of Pipe, Kaminit, Nampi Banda from Benita. From Hun Pada Seva to Netumno sat here and not wait about Ambrek, the Mitchmota, Balen Rosen, the Macrom Chalanas and Crochet, the Christ Rock of Baluk Sambrexi. Jewel I joy Rihrog with hate, dump make that some pins set the cake Muglu Kabuchi. Let them burn it, the Banja took Hachi and Burk Bachit, can that Hun Mola, like Crom at the Tatna, the Gnom can up Papra Champ. Like a Pong Rona, near the Clone, no Akrabratini. Nibetam got not strong for the men, be Sapodamin as the time. នៅរសៀលថ្ងៃប្រហ័សទី25ខែមីនាឆ្នាំ2015ប្រាំបីឆ្លៀតឱកាសនេះសូមបង្ហាញព័ត៌មានលម្អិតតាក់ទងនឹងការងារអាជីវកម្មរបស់ក្រុមហ៊ុន Balen Rosen ទីស្នាក់ការនៅទីក្រុង New York សហរដ្ឋអាមេរិកបុគ្គលិកប្រមាណ200នាក់បង្កើតឡើងនៅឆ្នាំ2005ប្រភេទក្រុមហ៊ុនឯកជនការងារគឺការឃោសនានិងទីផ្សារប្រាក់ចំណូលប្រហែល5លានដុល្លារក្នុងមួយឆ្នាំគេហទំព័រ អ្វីដែលគួរឲ្យចាប់អារម្មណ៍ជាចុងក្រោយនោះគឺគោលដៅធំៗទាំង 5 មិនទាន់បានសម្រេចសូម្បីតែមួយ
ខ្ញុំចង់វិលត្រឡប់ទៅរកអរិញរឿងចាស់ពីព្រោះដើម្បីឆ្លប់បញ្ចាំងមករឿងថ្ងៃនេះក៏បីតែយើងរំលឹកទៅរឿងចាស់ឃើញទេតែនេះគឺជាការចោទប្រកាន់តែម្ខាងរបស់ព្រះញៀវនៅពេលនោះជន់ច័ន្ទបុត្រ លឺហ្វ្រេញីវគេផ្សាយអញ្ចឹងជន់ច័ន្ទបុត្រកឡើងមីក្រូវឹបតាក់តងទៅជាមួយសំរងស៊ីធ្វើបាត់សម្ភារមួយផ្លែតអូជាមួយណាអាអូនណាជាមួយអង្គប្រប្រាជគឺច្បាស់ដូចថ្ងៃហ៊ានទេយាយហ៊ានស៊ីហ៊ានសងហ៊ានផ្លោះលបងហ៊ានជាប់គុក ពេលនោះសំរាំងស៊ីអត់បានបដិសេធជាមួយនឹងទង្វើរបស់ខ្លួនទេណាឬមិនដឹងកន្លែងនេះបងប្អូនជួយแชร์ម្នាក់មួយទៀតខ្ញុំនឹងចាក់ជូននៅប័ណ្ណសម្ភាររបស់អាស៊ីសេរីជន់ច័ន្ទបុត្រហើយនឹងសំរាំងស៊ីដើម្បីបញ្ជាក់ពីរឿងទឹកលុយ 250,000 ដុល្លារ បងប្អូនកំបានម៉ាភ័យប្រាំមើលហឺមិនចឹងឡើយឲ្យវាមានតម្លាភាពពេលណាយើងចាក់ផ្សាយតែពីរឿងអរិញហ្វ្រេញញូប្រជាបរតថាណាតាសវណ្ណអីចាក់តែហ្វ្រេញញូសំឡងស៊ីគាត់អត់មានទៅធ្វើទង្វើនឹងផង No អរិញយើងយកអាស៊ីសេរីយកមកប្រៀបមួយវគ្គទៀតឲ្យខ្លាំងខ្លែងទៅ តើការចោទប្រកាន់របស់ហ្វ្រេញីវត្រឹមត្រូវដែរអត់សូមស្ដាប់ដូចតទៅ ថ្ងៃនេះតកតងនឹងលោកមានច្រើនដែលខ្ញុំសូមការអនុញ្ញាតដើម្បីធ្វើបទសម្ភាសតាមវីដេអូ Skype នេះរឿងទី1គឺតកតងនឹងព័ត៌មានបាយធ្លាយចេញពី Asia Times ដែលបានបញ្ជាក់ថាខាងចលនាសង្គ្រោះជាតិនឹងបានចុះហត្ថលេខាធ្វើកងត្រាមួយជាមួយក្រុមហ៊ុនបរទេសដែលមានឈ្មោះថា Berlin Rosen ហើយក្រុមហ៊ុនបឺលីនរូសិននេះមានភារកិច្ចក្នុងការជួយផ្សព្វផ្សាយព័ត៌មានពីចលនារបស់សង្គ្រោះជាតិនឹងឲ្យទៅបរទេសបានដឹងហើយក្នុងទឹកប្រាក់នឹង 25,000 ដុល្លារសហរដ្ឋអាមេរិកក្នុងរយៈពេលប្រាំមួយខែហើយប្រព័ន្ធផ្សព្វផ្សាយរបស់លោកនាយករដ្ឋមន្ត្រីក្រុងភ្នំពេញនឹងក៏បានបាទក៏បាននិយាយថាការដែល ការដែលជួលក្រុមហ៊ុននេះដែលមានតម្លៃទឹកប្រាក់ 250,000 នេះធ្វើឲ្យខូចខាតសេដ្ឋកិច្ចដល់ប្រទេសកម្ពុជាតើលោកបកស្រាយយ៉ាងណាដែរបាទខ្ញុំគ្មានអ្វីលាក់បាំងទេព័ត៌មានទាំងអស់នោះសឹកតែជាព័ត៌មានដែលផ្សព្វផ្សាយជាសាធារណៈហើយណាបាទសង្គ្រោះជាតិហើយឥឡូវនេះមានចលនាសង្គ្រោះជាតិ បន្ថែមពីលើនេះទៅទៀតគឺមានការទទួលស្គាល់ហើយគ្រប់គ្រងទទួលបានការគ្រប់គ្រងយ៉ាងធំធេងពីសំណាក់មិត្តយើងអូខេឥឡូវនេះប្រិយមិត្តបានលឺផ្ទាល់ទៅជាដែរទេបងប្អូនអ្នកដែលគ្រប់គ្រងសំរងស៊ីទាំងឡាយហើយដែលកំពុងតែអង្គុយនៅចំពោះមុខអង្គវេទិការបស់យើង ពុកប្រាច់របស់យើងសួរថាបានលឺអត់បានលឺដែរទេថាសំរងស៊ីពិតប្រកបជាបានចាយលុយ 250,000 ដុល្លារជួលអង្គភាពមួយរបស់អាមេរិកមែនហើយរយៈពេលតែ 6 ខែទេមែនឬមួយក៏មែនបានលឺអត់មានអាមួយវាខមមិនមែនវាខមមិនមិញវាថាអញថ្លង់ណាអឺ តែឥឡូវនេះប្រធានឯងនិយាយហ្នឹងឯងថ្លង់ដែរអត់ហ៎អាកំណត់ទឿរាំងស៊ីនេះវាទឿអញ្ចឹង
hai chạm mơ vì trao dạng mai tiết. Xâm rắp bắt cho bọn. Chạm mơ vì tranh chỗ nà tiết. Ê lâu ní bọn phô nà nơ khăn nông bỏ bọn sắp xài. Rồi bỏ bộ ách cái bà chăng. Bộ ách cái ủ tiêm cầu sọc. Bộ ách cầm nứt tưa. Rèn xì kì bán sài tăng bị bật mình. Đàm bay bọn tô chỉ mùi nâng. Vì à dì xà rầy. Chỉ lòng vi ổ ê à dì xà rầy. Kì bán sài thảm mạch. Bà bộ đăng ấy. Kì sài thà. Nô. Nì cư chìa ca bằng hành. Thiệt. Chú rô trở bỏ. Nì cư chìa ca bằng hành. Nơi phía phây khai. Rô bỏ lộn vô rằm trái hôn sài hỏi. Hôn sài cầm bông tay. Chú rô trở bỏ hỏi. Hôn sài cầm bông tay phây sầm bao nà. Bạn chạy lùi, cần là liên đà là. Đảm bây thương bách, xâm rộp xâm ruồn. Cầm áo xả rát ẩm rịch. Kị bắt, xây à. Bốn ảnh được cửa xây kia nụ. Cái bỏ ẩm rịch nụ. Kị xe anh chân. Kì sẵn rụt nền chân kì sẵn hô kì thả ngô bằng phôn khởi nhót bằng phôn khởi nhót. Tăng bị ngây la ngây phương mấy nhá. Khi em chẳng cúi sạp xoay. Thế à tính tiết bằng phôn chẳng mất. Thế à xôn ra về lưng ở nâng tiết. Vì ta sẽ tiết ra. Vì sẽ tiết ra. Vì ta hô hôn sàn phông phây á. Phông chỗ cho bó la. Phông chả lá chó la. Phây khai ảm rích. Kì khăn. Chẳng hãy sắp chặt chẹt lôi hà sầm mơn. Nè vậy chè. Vì bạn sẽ hủy ơi. Hãy nâng viên nâng bằng to sẽ ngày ni. Dục ni nâng bằng to ta ngày sẽ từ một tiệt. Tại ăn trúc bài cho bỏ dưỡng. Chẳng ai bằng ôn thừa ca priệp thiệp. Thừa ca priệp thiệp. Tí mùi. Bà rương ni việc bất mềm. Rất là thay vì bà Campuchia ắt khóc tì. Cứ bầm ra ai phòl bà giói bà tế chiết. Bầm ra ai phòl bà giói rồi bà chiếc bó rớt. Cá bà thay vì cá đi. Tôi chua bà rớt tì. Ai chua đó phòl bà giói bà tế chiết cứ ắt khóc. Bà priếp thiếp tư chỉ mùi tổng vư. Rồi bà bụi tiêm cái này chứ bạc. Bố ủ tiêm cao sọc. Bố ả ọ nụ. Vì miên cô là dô bài môi ả cọ nà. Vì bài chỉ dọc lùi. Dô ta chua bò ra tê bằng plan chân năng bài khả mẹ. Nè mẹ chè. Bi đến việc khó khả địa bạc. À nâng tìm. Tí bi. Mà chắc mà đoàn tiết sẵn khẹp. Cứ ai xo ở dương mơ khơi thà. Rất là thay vì bà Campuchia dưới bất chìa miên. Chăn tẹp bao tù lì. Dương rốc xí. Ất bà canh. Nên nề cá bà tê na cỏ hôm. Bà tê na khiêu. Bà tê na công ní. Blok na sở rây. Blok na công ní. Ất tê nè na cỏ bà này. Mên rồi bùi cỏ mên. Chẳng mất chẳng bí để chông lượng mạnh mạnh đi. Hết phong viên tập bí nằm tế. Chẳng viên sầm khăn nở lớp và chia bó rắc mai ở nét tế. Viên mà mến sầm khăn nở lớp sầm rách ở bó. À dì sở rách tế. Thóng à chùm nốt đại tha hôn sàn phây. Rư bùi con bẩn phây. Bọn bà ôn mơ tớ đằng hỏi. Nẹ na chỉ nẹ phây ở bất bà con. Ta lúc này vô rắp mình thấy hôn sàn phây. Rư môi cò a còn nứt tưa. Nó sao phải ăn về phây.
នៅមានរឿងមួយទៀតដែលជារឿងសំខាន់រឿងនេះជាការគិតរបស់ពួកយើងឯងខ្ញុំមិនដឹងថាតើរាជរដ្ឋាភិបាលឬក៏មួយក៏លោកនាយករដ្ឋមន្ត្រីគិតទៅដល់រឿងហ្នឹងយើងក៏មិនដឹងដែរតែជាការគិតរបស់យើងទេយើងបានលើកដៃសម្បងរងសុំឲ្យទេវតាថែរក្សានគរយើងនេះទៅរុញទឹកចិត្តឲ្យសេតវិមានឬក៏ព្រឹទ្ធសភារបស់អាមេរិកបដិងព្រឹទ្ធសភាម្នាក់នោះទៅដើម្បីអីទៅយើងបានលើកខាងដើមបើអាមេរិកដាក់កំហុសទៅលើព្រឹទ្ធសភានោះពីបាត់ថាបានមកយកលុយរបស់ខ្មែរហើយមកបំរើផលប្រយោជន៍របស់ខ្មែរក្នុងនាមខ្លួនជាព្រឹទ្ធសភាសមាជិកព្រឹទ្ធសភាទូចមួយគេប្រើពាក្យយ៉ាងបាទសមាជិកព្រឹទ្ធសភាទូចមួយហើយបើសិនជាគេគិតថាសមាជិកព្រឹទ្ធសភាដល់តូចច្រមុះនោះមានកំហុសមែនអញ្ចឹងរឿងនេះវាជះមកដល់លោកកឹមសុខាណែអាមេរិកមានខ្មែរយើងយកលុយទៅជួលឲ្យប្រើវាថាខុសចោះត្រង់អាមេរិកប្រើកឹមសុខាមិនកំចេះខុសអាហ្នឹងមកក្បាច់ម្នាក់តាចាំបាទខ្ញុំថាខ្ញុំបន់ខ្ញុំបន់ឲ្យទៅអាមេរិកប្តឹងព្រឹទ្ធសភាហ្នឹងទៅសាធុទៅលោកបបាន់ប្តឹងមែនល្អមើលហ្មងប៉ាវពិភពលោកហ្មងបងប្អូនជឿថាអញ្ចឹងឯងបងប្អូនគិតដោយអង្គប្រុកប្រាយយើងគិតអត់ជួនកាលនយោបាយគេលេងអញ្ចឹងក៏ថាបានដែរណាធ្លាក់អន្ទាក់នយោបាយរបស់ខ្មែរងាប់បាត់អាមេរិកអូលោកឯងលោកសង្ឃឹមតែអាមេរិកកុំឲ្យស្ដាប់អង្គប្រុកប្រាយយើងយល់លោកខ្លាចតែវាយល់វាអត់ហ៊ានប្តឹងណាខ្លាចតែទូតអាមេរិកវាស្ដាប់អង្គប្រុកប្រាយយើងហើយវាអត់ហ៊ានប្តឹងណាវិវរបរោយតែចិត្តយើងចង់ឲ្យប្តឹងឲ្យប្តឹងអាមេរិកប្រសិទ្ធភាពហ្នឹងហ្មងបងប្អូនយល់ទេខ្ញុំសួរថាយល់ទេយល់យល់នយោបាយអត់វាអាចចេញទៅអញ្ចឹងណាខ្ញុំអរឲ្យតាពួកនឹងដុតដុតឲ្យពាក់ផ្កាយឲ្យអាមេរិកនឹងឲ្យច្រើនតិចថាអានឹងយួនថាអានឹងក្បត់អាមេរិកដុតឲ្យខ្លាំងតិចទៅពិតសភីរបស់អាមេរិកគេនឹងរករឿងអាមួយហ្នឹងឲ្យណាណៃបងពេលណាវាកាន់តែរករឿងយើងកាន់តែល្អហើយប្រទេសនេះឯងមិនក៏ចេះរករឿងគេបានហើយរឿងអីប្រទេសខ្ញុំរករឿងកឹមសខាមិនបានយល់ឬមួយក៏មិនយល់នេះអង្គពុកប្រាក់យើងយល់ទៅឯណាណោះយល់វែងណាខ្ញុំបញ្យល់ប៉ុណ្ណឹងខ្ញុំគិតថាបងប្អូនសំល្មមអាចយល់បានណាតែមិនយល់ទៀតមិនដឹងទេតាមតាណារទៅចុះណោះតាមតាណារទៅចុះ